ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសត្រឡប់មកជួបគ្នាជាថ្មីនៅអត្ថបទព័ត៌មានថ្មីមួយចាសក្រុមចំណងជើងថា Big Hit ចេញសេចក្តីថ្លែងការណ៍តាក់ទងទៅនឹងគ្រោះថ្នាក់ចរាចរណ៍របស់ជុងគុកចាសបន្ទាប់ពីមានរបាយការណ៍ពីតារាចម្រៀងប្រុសជុងគុកសមាជិករបស់ក្រុម BTS កំពុងស្ថិតក្រោមការស៊ើបអង្កេតពីបទបំពានលើច្បាប់ចរាចរណ៍ផ្លូវគោកនឹងបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងកាលពីថ្ងៃទី2ខែវិច្ឆិកាកន្លងមកនោះពេលនេះក្រុមហ៊ុន Big Hit Entertainment បានចេញសេចក្តីថ្លែងការណ៍ជាផ្លូវការតាក់ទងចាទៅកាន់នឹងសាធារណជនទាំងអស់ឲ្យបានជ្រាបជាដំណឹងផងដែរយោងតាមសេចក្តីប្រកាសរបស់ Big Hit Entertainment មានដូចខាងក្រោមចាសួស្តីនេះគឺជា Big Hit Entertainment នេះគឺជាសេចក្តីថ្លែងការណ៍បកស្រាយអំពីគ្រោះថ្នាក់ចរាចរណ៍របស់ជុងគុកបច្ចុប្បន្ននេះពួកយើងមិនអាចផ្តល់ព័ត៌មានលម្អិតដល់ប្រិមត្តទាំងអស់បានទេដោយសារតែខាងមន្ត្រីប៉ូលីសមិនទាន់បានបញ្ចប់នីតិវិធីរបស់ពួកគាត់លើបញ្ហានេះនៅឡើយទេតែឡាយការពីសប្តាហ៍មុនតែជុងគុកបានបើកបររថយន្តរបស់ខ្លួនជួបគ្រោះថ្នាក់ចរាចរណ៍នេះជាកំហុសរបស់លោកស្រាប់ពេលនេះដែរទាំងជុងគុកនិងជនរងគ្រោះមិនបានរងរបួសធ្ងន់ធ្ងរអ្វីនោះទេចា៎ចឹងតើតោងនឹងអត្ថបទព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចា៎សូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននូវព័ត៌មានពី Channel នេះខ្ញុំផងដែរចា៎ជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា